អនុញ្ញាតស្វាគមន៍ប្រិមត្តរទេសអ្នកជននៅក្នុងថ្ងៃថ្មីជាមួយនឹងនាទីស្វាយយល់ពីសកម្មភាពប្លែកៗនៅជុំវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយសាភូមិ Technology ទស្សនិកជនជាការពិតពិភពលោកយើងនេះពិតជាធំធេងណាស់ដូច្នេះហើយរាល់សកម្មភាពប្លែកៗរបស់មនុស្សតែងតែកើតមានជារៀងរាល់ថ្ងៃខណៈនេះហើយយើងជម្រាបជូនលោកអ្នកជាមួយនឹងវីដេអូចំនួន3ដែលលោកអ្នកមិនគួរមើលរំលងដូច្នេះយើងចូលទៅវីដេអូទី1គឺតតងទៅនឹងអគីភ័យបានឆាបឆេះអគារប្រវត្តិសាស្ត្រមួយកន្លែងនៅកណ្ដាលទីក្រុង Belfast កាលពីពេលថ្មីៗនេះមានករណីភ្លើងឆាបឆេះដ៏ធំមួយបានលេបត្របាក់អគារប្រវត្តិសាស្ត្រហើយឆាបឆេះដល់ហាងលក់សម្ភារបំពាក់មួយនៅកណ្ដាលទីក្រុង Belfast ភាគខាងជើងប្រទេសអ៊ីរ៉ង់អ្នកទិញអីវ៉ាន់និងបុគ្គលិកត្រូវបានជម្លៀសចេញទៅតំបន់មានសុវត្ថិភាពជាសំណាងល្អពុំមានអ្នករងគ្រោះក្នុងហេតុការណ៍នេះទេប្រិមត្តរទេសឯកជនជាទីមេត្រីបន្តរីករាយតាមដានទស្សនាជាមួយនឹងវីដេអូផ្លែកទី2របស់យើងជាបន្តគឺយើងលើកយកពាក់ព័ន្ធទៅនឹងប៉ូលីសបានបិទផ្លូវបន្ទាប់ពីសត្វឃ្មុំមួយហ្វូងទៅទុំឆាត់នៃហាងលក់ប្រហិតហតដកមួយកន្លែងប៉ូលីសបានបិទផ្លូវបន្ទាប់ពីមានសត្វឃ្មុំរាប់ម៉ឺនក្បាលបានហោះទៅទុំនៅលើឆាត់របស់ហាងលក់ប្រហិតហតដកមួយកន្លែងដែលមានទីតាំងនៅតំបន់ Times Square គេបានចំណាយពេល20នាទីដើម្បីបណ្ដេញសត្វឃ្មុំនេះចេញបើយោងតាមមន្ត្រីប៉ូលីសបានឲ្យដឹងថាយ៉ាងហោចណាស់មានសត្វឃ្មុំចំនួន 30,000 ក្បាលបានទុំនៅលើដំបូលឆាត់នោះទោះបីជាយ៉ាងណាក្ដីគេមិនទាន់ដឹងនៅឡើយទេថាមានអ្វីនៅលើឆាត់ទើបអាចតាក់ទាញសត្វឃ្មុំឲ្យទុំនៅលើទីនោះបានព្រះមត្រតេសឯកជនជាទីមេត្រីបន្ទាប់ពីលោកអ្នកបានរីករាយទស្សនាជាមួយនឹងវីដេអូប្លែករបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទទួលជ្រាបជាមួយនឹងវីដេអូទី3គឺយើងលើកយកពាក់ព័ន្ធទៅនឹងពូជកូនក្រពើនៅឯអាហ្វ្រិកភាគខាងលិចបានញាស់នៅប្រទេសបារាំងហើយការញាស់នេះគឺត្រូវបានគេដឹងថាញាស់នៅក្នុងសួនសត្វទីផងជាទូទៅពងសត្វក្រពើត្រូវការរយៈពេលពី85ថ្ងៃទៅដល់105ថ្ងៃដើម្បីភ្ញាស់នៅវ័យលូតលាស់ឬគេហៅថាជាវ័យជំទង់មានទំហំជាមធ្យម 1.50 ម៉ែត្រហើយអាចមានទម្ងន់ពី20ទៅ30គីឡូក្រាមពូជសត្វតូចៗដែលគេហៅឈ្មោះថាក្រពើក្រិនអាចមានអាយុកាលរស់បានរហូតទៅដល់75ឆ្នាំនៅក្នុងព្រៃ